សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Melly Channel ជួបអ្នកខ្ញុំសាជាថ្មីទៀតហើយនៅវីដេអូចំអិនអាហារថ្ងៃនេះអ្នកខ្ញុំមកធ្វើកាពិជ្រក់ស្វាយគ្រឿងផ្សំកាពិជ្រក់ស្វាយអ្នកខ្ញុំមានកាពិស្ករសម្សៅស៊ុបប្រទេសក្រៀមហើយប៊ីទឹមម្កាក់ពទួតហើយនឹងស្វាយអញ្ចឹងជារបបខ្ញុំកូរកាពិសិនខ្ញុំច្រាំខ្ទឹមឆ្អិនហើយកូររួយហើយកម្កាក់យើងឡាយញ៉ាំទាំងអស់គ្នាអ
ជួយចិត្តវីដេអូជួយចុច like ជួយ share ម្នាក់មួយផងណា bye bye